ាន់ថ្មសលៀងបាទដល់នឹងពួនបាទសាច់ក្រាស់ធំល្អបាទនឹងពួនសងខាងណាបានថ្មសលៀងបាទដល់នឹងពួនបាទសាច់ក្រាស់ធំល្អដល់នឹងពួនសងខាងណាបានថ្មសលៀងបាទដល់នឹងពួនបាទសាច់ក្រាស់ធំល្អដល់នឹងពួនសងខាងណា